ហេតុអ្វីបានជាឯងដុសខ្លាំងម្ល៉េះ គឺដើម្បីឲ្យស្អាតភ្លឺដូចពេជ្រ តែឯងនៅតែក្នុងដីហ្នឹង តើឯងហាត់សាច់ដុំធ្វើអី ចង់ឲ្យមានសាច់ដុំក្រែងបានគេឆាប់យកទៅធ្វើស៊ុប អត់ទេអត់ទេមិនចង់ចូលឆ្នាំសុខទេយើងខ្ពស់ជាងឯង ទេទេទេឯងខ្ពស់តែស្លឹកទេនៅលើមេឃតែក្នុងដីវិញខ្ញុំវែងជាងឯង មើលចុះហ៊ានស្អាតទេ ស្អាតខ្លាំងណាស់ដូចសាឡាត់ដុះលើក្បាលហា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  ជួយផងសត្វចម្លែក វាមិនមែនសត្វចម្លែកទេវាគ្រាន់តែមកម៉ាសាឲ្យឯងតើ តើនរណាស្អាតជាងគេ ស្អាតជាងគេគឺម្ទេសព្រោះគេមានពណ៌ក្រហមឆេះតាក់ទាញជាងយើង ភ្ញាក់ឡើងកសិករមកហើយ មកយកឯងទៅស្លកគុំមែនទេឯងចង់បានពណ៌ទឹកក្រូចដែរទើបឯងយកដីមកលាបខ្លួនអញ្ចឹងឥឡូវនេះឯងក្លាយជាមើមដំឡូងហើយ ខ្ញុំយល់សប្តិឃើញខ្លួនឯងក្លាយជាអធិរាជ ឈប់យកសັບទៅឆាប់ដុសស្លឹកឲ្យវែងទៅកុំឲ្យគេដក ទោះឯងឌឺដងខ្ញុំក៏ខ្ញុំនៅតែស្រឡាញ់ឯងដែរគេ ខ្ញុំដឹងតើបើគ្មានខ្ញុំឯងច្បាស់ជាអផ្សុកស្លាប់ហើយ